ឺទេសភាពនៅក្នុងព្រៃអញ្ញោមទេសភាពនៅក្នុងព្រៃកន្លែងក្មេងក្មេងឃ្វាលគោឥឡូវស្ងាត់អ្នកឃ្វាលគោអស់តែរវល់ដាក់បិណ្ឌកាន់បិណ្ឌអស់ក៏ស្ងាត់ថ្ងៃនឹងស្ងួតតាមផ្លូវសួស្តីអ្នកគ្រូកោគយគន់ទេសភាពតាមដងផ្លូវជាមួយអាត្មាភាពយុវជនប្រុសស្រីនៅក្នុងប្រទេសនិងក្រៅប្រទេសនេះគឺផ្លូវនៅក្នុងព្រៃសង់រុក្ខវ័នខេត្តឧត្តរមានជ័យយមដែលជាព្រៃការពារដោយព្រះសង្ឃឥឡូវនេះគឺម៉ោង2រសៀលថ្ងៃទី16ខែ9 2019ញោមញាតិប្រុសស្រីឆ្ងល់អាចតតមកលេខទូរស័ព្ទអាត្មាភាព010 860 860ក៏បើទេមិនចូលមានអាត្មាភាពនៅព្រៃញោមញាតិសភាពដើរលំហែកាយជាមួយនឹងទេសភាពដ៏ស្រស់ស្អាតនោះផ្លូវបាក់មែនផ្លូវនោះមកទីទូ
មើលដើមដើមនោះអត់មានទេអត់អស់ចាមើលផ្លូវផ្លូវយ៉ាប់យើងទៅតើយើងចេះជីស្ទាត់ញោមប្រុសស្រីបើមិនចឹងទេដល់យើងឃើញក្នុងវីដេអូឃ្លីបហើយណាញោមគឺវេទនីខ្ញុំមើលទេសភាពមិនចាញ់ញាតិញោមហ្នឹងមិនចាញ់ស្រុកគេទេតោះបាយត្មាតើខ្លាំងឡើងមកក្មេងកើតគោប្រយអូនលុយ
នេះเป็นคือกู